ងអេឈៀងខាងក្បងដូចគ្នាតាលេចនេះស្អាតព្រលឺថ្ងៃព្រឹកព្រឹកឈៀងខាងជើងឈៀងខាងជើងអេឈៀងខាងត្បូងខាងត្បូងនេះណាឈៀងខាងក្បងលេចវិញក៏ឈៀងខាងក្បងដែរហើយស្អាតដែលដល់ថ្ងៃជួបរួមវាចុះអាប់ថាលិចចុះចុះមេឃមេឃអាណាស្អាតស្អាតទីស្ទៀងស្អាតថ្ងៃជប់ពីមួយប្រេកគប់ចោលលើថ្ងៃលើភ្លឺដល់ខ្ញុំប្រេលើភ្លឹងយប់លើងមកដល់ញាប់ដល់ទាំងព្រឹកនេះលើងដល់មួយខ្ចោះខ្មៅទូញ៉ាស្អាតលើមេឃអេមដាក់សមុទ្របោះមកដល់ជាចិត្តកកចូលជួបកំប៉ុងដុំចេមអីផ្លាស់កេបសាលោកចាំដាក់ឈ្មោះឲ្យលុយនេះឡូជើងមេឃពួរក្រហមបាទ